ធីបាទព្យាយាមទាត់ជើងក្រោមលូកកណ្ដាប់ដៃខាងស្ដាំបាទរូបភាពយីទីសិនកន្លែងនេះបាទមនុស្សជឿសុកធីបាទព្យាយាមទាត់ជើងក្រោមលូកកណ្ដាប់ដៃខាងស្ដាំមួយសិនបាទពេជ្រសម្បត្តិដើរចូលបាទជើងខាងស្ដាំមកជើងទៀតអាយ៉ាបាទពីរជើងដើរទៅបានពីរដៃទាត់ជើងក្រោមមួយទៀតរបស់សុកធីសម្បត្តិដើរចូលចាក់ទុកមួយសិនអកន្លែងនេះមួយសិនដើរចូលសម្បត្តិលូកបានពីរដៃកែងរបស់សុកធីអូយកែងនេះសម្បត្តិដើរចូលវាយគ្រីកែងមួយទៀតរបស់សុកធីសម្បត្តិនៅដើរចូលទាត់ជើងក្រោមសម្បត្តិលូកម្ដាយកន្លែងនេះសិនអាយ៉ាលូកម្ដាយទៅថែមទៀតណែឲ្យតែគៀកគៀកទៅមើលរូបភាពយឺតយឺតទៅក្នុងទឹកទី2ដោយសារតែសុទ្ធតែមានកន្លែងចំណុចដែលឆ្ងាញ់ឆ្ងាញ់បាទសម្បត្តិដើរចូលសម្បត្តិដងមកដៃខាងស្ដាំសុកធីទាត់ជើងឆ្វេងមួយសិនបាទលុកញុលដូចគ្នាក្តាប់ដៃកែងរបស់សុកធីលុកក្តាប់ដៃរបស់សុកធីទាត់ជើងកន្លែងនេះមកកែងមួយទៀតអូយបាទមុខនេះគេថាមុខតាន់ណាបាទប្រព័ន្ធប្រព័ន្ធនេះអូយបាត់ជើងរយៈមួយបាត់ហើយកន្លែងនេះបាទអោទៅកន្លែងនេះម្ដាយទៅវិញរបស់ពេជ្រសម្បត្តិពេជ្រសម្បត្តិលូកម្ដាយបន្ថែមទៀតដំរីឆ្វាយផ្កាម្ដាយខោខាងឆ្វេងមួយបានមួយទៀតសុកធីទាត់ជើងក្រោមមួយទៀតណាគេថាសិតទៅកន្លែងឆ្ងាញ់ណាការដល់រូបភាពយឺតយឺតតិចសិននៅក្នុងទឹកទី3កន្លែងនេះសុកធីទាត់ជើងសម្បត្តិដល់ជួក្តាប់ដៃខោស្ដាំមួយលូកខាងស្ដាំបន្ថែមទៀតគ្រាគ្នាជាប់ឲ្យតែគៀនគៀនជីប្រយ័ត្នបន្តិចគ្នាទៅវិញទៅមកក្រាបរូបកែងបាត់ដៃខាងស្ដាំរបស់សម្បត្តិអទៅចាប់អារម្មណ៍រូបភាពយឺតយឺតមួយសិនបាទចំណុចកន្លែងនេះក៏សិតតែកន្លែងឆ្ងាញ់ដូចគ្នាបាទសម្បត្តិគាត់ជើងក្រោមសុកធីកែងមួយកន្លែងនេះបាទតែពេញសម្បត្តិធម្មតាធម្មតាអត់អីទេបាទនេះគេថាកីឡាករជួមុខលំដាប់កំពូលបាទในការវឹកហាត់របស់គាត់យ៉ាងល្អឥតខ្ចោះអញ្ចឹងមួយបាត់ដៃបាត់ដៃអត់អីទេកន្លែងនេះទឹកទី5ដែលជាទឹក final round បាទនេះសម្បត្តិសម្បត្តិព្យាយាមចូលវាយសុកធីគាត់ទៅជើងខាងស្ដាំសម្បត្តិដើរចូលវាយទៅតទៀតបាទតសើមែនទែនកម្លាំងកីឡាករទាំងពីរបាទ5ទឹកប៉ុណ្ណឹងគេថាស៊ុះនៅពេញបុកតែម្ដងទាំងសុកធីទាំងពេជ្រសម្បត្តិបាទនេះដើរចូលក្តាប់ដៃរបស់ពេជ្រសម្បត្តិបាទពេជ្រសម្បត្តិដើរចូលខោកដៃមកវាយលើវាយក្រោមកន្លែងនេះសុកធីព្យាយាមទប់ឲ្យជាមដេបាសេថយម្ដាយចូលពេញរបស់ពេជ្រសម្បត្តិម្ដាយពីរដៃលុកយល់ទៅលើពីមុខរបស់សុកធីបាទសម្បត្តិជីសម្បត្តិវាយយកវាយយកកន្លែងនេះវាយនេះវាយមិនចំគោលដៅល្អទេបើថាចំគោលដៅទៅมันអាចត្រួតត្រងបានដល់ទឹកទី5ដំរីខ្វែផ្ការបស់ពេជ្រសម្បត្តិមួយទៀតវ៉ាវគូនេះគេថាស្វិតស្វាយតាំងពីទឹក1រហូតមកដល់ទឹក5អញ្ចឹងយើងจะមើលថាតើទៀតបងប្អូននឹងបានដឹងអំពី បង្គោលខៀវ98បាទអបអរសាទរជ័យជំនះ។